ជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់និងជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងក្នុងការដំឡើងនៅប្រភេទក្រពុំបិណ្ឌបែបរចនាបថថ្មីហើយសម្រាប់ម៉ូដនេះដែរក៏ជាម៉ូដថ្មីផងដែរជាទូទៅខ្ញុំតែងតែស្កិតរូបសិនមិនថាតែតឡើងក្រពុំបិណ្ឌឬក៏ដូចចាក់ផ្កាផ្សេងខ្ញុំតែងតែស្កិតរូបមើលថាតើយើងគូតឡើងបែបណាម៉ូដបែបណាក្បាច់បែបណាដែលយើងស្រឡាញ់អញ្ចឹងណាពុកម៉ែបងប្អូនបន្ទាប់មកបានយើងធ្វើការរៀបចំដំឡើងក្រពុំបិណ្ឌនេះឡើងហើយសម្រាប់ការធ្វើនេះផងដែរគឺយើងទាមទារគឺការអត់ធ្មត់មែនទែនពុកម៉ែបងប្អូនព្រោះយើងត្រូវការចាប់ផ្កាមួយអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងគឺចំណាយពេលយូរមែនទែនពុកម៉ែបងប្អូនអញ្ចឹងគឺទាមទារឲ្យមានការយកចិត្តទុកដាក់និងភាពអត់ធ្មត់ខ្ពស់ចំពោះការតឡើងក្រពុំបិណ្ឌប្រណិតនេះឡើងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បាននៅក្រពុំបិណ្ឌក៏ដូចជាតោដែលប្រណិតពុកម៉ែបងប្អូនអាចរកជាបាននៅគោលដៅសក្ការៈទាំងគុណភាពទាំងសោភ័ណភាពនិងតម្លៃសមរម្យសូមកុំភ្លេចគោលដៅសក្ការៈសូមអរគុណ